ព័ត៌មានថ្មីទៀតបាទជាងយើងឃើញលោកឆនសវណ្ណរាជបាទគាត់មិនមាត់មិនកពេលឃើញជួបហ្វេនភ្លាមបាទគឺគាត់ពិតជារុះរាយខ្លាំងណាស់បាទនេះគឺជាថ្ងៃខួបកំណើតដែលគម្រប់បាទ7ឆ្នាំនៃការបង្កើតក្រុមគ្រួសាររាជ Family បាទជាងរីករាយទស្សនាស្ដាប់ទាំងអស់គ្នាភ្នំពេញកំពូលតារាចម្រៀងដល់ល្បីនៅក្នុងព្រឹត្តិការណ៍រស្មីហងមាសលោកឆនសវណ្ណរាជតែងតែត្រូវបានគេដឹងថារੂគ្រោកជាតារាម្នាក់ដែលមានចរិតគ្រូរីរាក់ទាក់និងស្រឡាញ់ Fan Club របស់ខ្លួនជាខ្លាំងលោកតែងតែបង្កើតកម្មវិធីសប្បាយៗជាមួយនឹងពួកគេជារឿយៗប៉ុន្តែប្រិមិត្តដឹងទេថាលោកឆនសវណ្ណរាជបានធ្វើឲ្យ Fan ជាច្រើនអ្នកស្រឡាញ់លោកខ្លាំងណាស់រហូតបានបង្កើតជាគ្រួសារមួយដែលមានឈ្មោះថា Rick Family ទៀតផងដែលរហូតមកដល់ពេលនេះគឺបង្កើតបានរយៈពេលចឹង7ឆ្នាំមកហើយនៅក្នុងទំព័រ Facebook Fan Club មួយរបស់តារាប្រុសរូបនេះបានបង្ហោះរូបភាពនិងវីដេអូក្នុងថ្ងៃខួបកំណើតបាទគម្រប់ខួបបាទសន្តោស7ឆ្នាំនៃការបង្កើតក្រុមគ្រួសារ Rich Family ជាពិសេសនៅក្នុងពិធីនោះដែរអ្នកគ្រប់គ្រងក៏បានរៀបចំជាកាដូនិងនំខេកសម្រាប់លោកផងដែលធ្វើឲ្យកម្មវិធីកាន់តែអធិកធមបាទនេះគឺជាការបង្កើតអំពី Fan Club បាទរយៈពេល7ឆ្នាំហើយដែលលោកនឹងអ្នកគ្រប់គ្រងលោកបាទពិតជាស្រឡាញ់និងចូលចិត្តលោកឆនសន្តិជបាទចឹងថ្ងៃនេះជាគម្រប់ខួប7ឆ្នាំនៃការបង្កើតបាទគ្រូសាស្ត្រ Rich Family បាទចឹងពិតជាបាទសប្បាយនៅក្នុងពេលកាត់នំបាទបាទចឹងសូមមកបញ្ចប់រឿងមួយនេះមានអ្វីផ្លែកបាទនេះគឺជារ៉ូបម៉ូតបាទទូរ៉េនដែលកញ្ញាមីស្ក្រែនបាទយកមកកែច្នៃធ្វើជារ៉ូបបាទមានការភ្ញាក់ផ្អើលចំពោះហ្វេនដែលជាអ្នកគ្រប់គ្រងបាទនេះគឺជាការតុបតែងខ្លួនបែបរឿងសត្វម្លែកបាទពិតជាមើលទៅគឺពាក់ភ្នែកពិតជាពរត់បាទទាំងអស់ដែលមើលទៅបារីរីទស្សនាស្រាប់បន្តិចបណ្ដាថៃស្រោបពេលកម្មវិធី Miss Grand Thailand នឹងឈានចូលដល់វគ្គចប់ពេលឆាប់ដល់នេះអ្នករៀបចំកម្មវិធីមកពីចំនួនខេត77បានចូលរួមបង្កើតម៉ូដសម្លៀកបំពាក់ប្លែកតំណាងឲ្យខេត្តនីមួយៗប្រចាំប្រទេសថៃម៉ូដសម្លៀកបំពាក់មួយដែលបានទាក់ទាញទស្សនិកជននិងលេចធ្លោជាងគេមានឈ្មោះថា King of the Food Spa ដែលមានរូបទូរ៉េនបេក្ខភាពបវរកញ្ញាឯកមកពីខេត្តបាទចន្ទថាបុរីបាទជាខេត្តដែលគ្រប់គ្នាទទួលស្គាល់ថាមានអំណោយផលបំផុតសម្រាប់ដំណាំទូរ៉េនបាទនៅក្នុងប្រទេសថៃនោះបានជារងមកតំណាងឲ្យផ្លែទូរ៉េនដែលជាផ្លែមើលទៅគឺគ្រោះថ្នាក់ណាស់តែខាងក្នុងវាគឺផ្អែមក្រអូបឈ្ងុយឆ្ងាញ់យ៉ាងណាមិញសំណាងដែលពេកកភាពបវរកញ្ញារូបនេះមិនបាននាំយកក្លិនទូរ៉េនស្រស់ស្រស់ជាប់មកជាមួយបាទនេះគឺជារូបភាពដែលបង្ហាញបាទកញ្ញាស្គីក្រែនដែលគាត់បានបង្ហាញបាទផ្លែទូរ៉េនដែលនៅខាងសម្បកវាគឺមានគ្រោះថ្នាក់តែចំណែកខាងក្នុងគឺមានរសជាតិផ្អែមឈ្ងុយបាទបាទនេះគឺជារូបភាពដែលបង្ហាញអំពីការដំណើរឲ្យខេត្តនីមួយៗបាទអញ្ចឹងខ្ញុំសូមមកបញ្ចប់រឿងមួយនេះបាទអញ្ចឹងបងប្អូនចូលរួម Subscribe Like Share ដើម្បីទទួលព័ត៌មានជារៀងរាល់ថ្ងៃបាទសូមបញ្ចប់រឿងមួយនេះបាទនេះគឺជារូបតំណាងឲ្យខេត្តនីមួយៗបាទអញ្ចឹងសូមបញ្ចប់